ព្រះសង្ឃនិងអ្នកភូមិផ្ទុះប្រតិកម្មសុំឲ្យអាជ្ញាធរជួយដោះស្រាយរឿងគេឈូសផ្ដាច់ផ្លូវចូលទៅកាន់វត្តព្រះសង្ឃយាជីតាជីរួមនឹងអ្នកភូមិផងបានផ្ទុះប្រតិកម្មសុំឲ្យអាជ្ញាធរជួយដោះស្រាយបន្ទាប់ពីមានគេយកគ្រឿងចាក់ទៅឈូសផ្ដាច់ផ្លូវចូលទៅកាន់វត្តព្រៃធុដងព្រៃនិពានដែលស្ថិតនៅក្នុងភូមិត្រពាំងត្រមឃុំពពែលស្រុកសូនឯកគុំខេត្តសៀមរាបការផ្ទុះប្រតិកម្មសុំឲ្យជួយរងយុត្តិធម៌និងដំណោះស្រាយក្រុមអ្នកភូមិនិងព្រះសង្ឃបានចោទប្រកាន់ថាដោយសារតែលោកមេឃុំពពែលឈ្មោះសោមអោមសញ្ញាលោកដីផ្លូវបុរាណឲ្យទៅក្រុមឈ្មួញរកស៊ីដីធ្លីទើបពួកគេហ៊ានបំពានច្បាប់ដោយយកគ្រឿងចាក់មកឈូសផ្ដាច់ផ្លូវចូលទៅកាន់វត្តបែបនេះនារីស៊ីលថ្ងៃទី27មីនានៅទីតាំងដែលបោះបង្គោលបិទនឹងឈូសផ្ដាច់ផ្លូវក្រុមអ្នកភូមិបានលើកឡើងស្រដៀងស្រដៀងគ្នាថាផ្លូវចូលទៅកាន់វត្តព្រៃធុដងព្រះនិព្វានគឺជាផ្លូវតាំងពីបុរាណកាលមកពីដើមឡើយជាផ្លូវសម្រាប់រទេះគោក្របីនិងផ្លូវដោយថ្មើរជើងដែលអ្នកភូមិគ្រប់គ្នាចូលទៅអាស្រ័យផលក្នុងព្រៃសហគមន៍ដូចជាបៃវัวដុតជ័របេះផ្លែឈើនិងបោបាញ់សត្វជាដើមលុះដល់ពេលបានបង្កើតជាវត្តព្រះសង្ឃនិងក្រុមអ្នកភូមិរួមគ្នាកសាងផ្លូវចូលទៅកាន់វត្តដែលបានចំណាយថវិកាអស់ជាច្រើនពាន់ដុល្លារសហរដ្ឋអាមេរិកក៏ត្រូវបានក្រុមឈ្មួញដីមកអះអាងថាផ្លូវនេះជាដីកម្មសិទ្ធិរបស់ខ្លួនអញ្ចឹងទេចាំបាច់ត្រូវប្រគល់ឲ្យគេវិញព្រោះឯកសារទិញលក់មានចុះហត្ថលេខាដោយអាជ្ញាធរភូមិឃុំត្រឹមត្រូវក្រុមអ្នកភូមិបានចោទថាករណីនេះអាចមេភូមិនិងមេឃុំខົບខិតគ្នាសញ្ញាលុកដីផ្លូវឲ្យទៅក្រុមឈ្មួញយ៉ាងប៉ិនប្រកបបើមិនចឹងទេมันអាចនៅសុកសុកមានគេយកគ្រឿងចាក់មកឈូសឆាយផ្ដាច់ផ្លូវថែមទាំងធ្វើរបងបិទផ្លូវដែលផ្លូវនេះបានកសាងអស់ថវិការាប់ពាន់ដុល្លារសហរដ្ឋអាមេរិកហើយគ្មានអាជ្ញាធរនិងសមត្ថកិច្ចមកអន្តរាគមន៍បែបនេះឡើយក្រុមអ្នកភូមិនិងព្រះសង្ឃយាជីតាជីក៏បានដង្ហើយសុំឲ្យអាជ្ញាធរស្រុកខេត្តមេតាជួយអន្តរាគមន៍ធ្វើយ៉ាងណាឲ្យមានការបើកផ្លូវចូលទៅកាន់វត្តខាងលើនេះឲ្យខាងតែបានត្បិតពេលនេះផ្លូវត្រូវគេកាយផ្ដាច់ហើយធ្វើរបងបិទចំនួន2កន្លែងឯទ្រុងផ្លូវត្រូវបានឈូសកំទេចចោលអស់ថែមទៀតចៅអធិការវត្តព្រៃទុដងព្រះនិព្វានព្រះអង្គសិនសេតបានមានសង្ឃដីកាឲ្យដឹងផងដែរថាវត្តនេះបានបង្កើតឡើងនាដើមឆ្នាំ2015ហើយបានសុំការអនុញ្ញាតពីអាជ្ញាធរគ្រប់លំដាប់ថ្នាក់រហូតដល់ក្រសួងនៅក្នុងអំឡុងពេលដែលកសាងវត្តក៏បានកសាងផ្លូវចូលទៅកាន់វត្តតាមទម្រង់ផ្លូវចាស់ផ្លូវបុរាណប៉ុន្តែក្រោយពេលកសាងផ្លូវរួចរាល់ជាស្ថាពរក៏មានមនុស្ស2ក្រុមផ្សេងគ្នាមកអះអាងថាជាម្ចាស់ដីក្រុមទី1មានឈ្មោះថាសពីដោភេទស្រីតំណាងដោយឈ្មោះឈុំសុវណ្ណភេទប្រុសមកបង្ខំឲ្យលោកផ្ដិតមេដៃប្រគល់ដីផ្លូវនេះឲ្យទៅពួកគេប្រុសថាដីរបស់ពួកគេទៅទាំង30ម៉ែត្រជាប់ទាំងផ្លូវ10ម៉ែត្រផងនិងបណ្ដោយ285ម៉ែត្រដោយលោកមិនព្រមផ្ដិតមេដៃក៏លេចក្រុមទី2ដែលមានស្ត្រីឈ្មោះដាណេដែលមានតំណាងឈ្មោះអង្គថាន់ភេទប្រុសមកបង្ខំឲ្យលោកប្រគល់ដីផ្លូវនេះឲ្យទៅពួកគេទៀត
ប៉ុន្តែដីលោកមិនព្រមនៅថ្ងៃទី20ខែធ្នូឆ្នាំ2018ឈ្មោះអ៊ុងថាន់បានយកគ្រឿងចាក់មកឈូសផ្ដាច់ផ្លូវចំនួន2កន្លែងហើយបោះរបងបិទផ្លូវតែម្ដងព្រះដេចគុណបន្តថាដោយហេតុផលខាងលើនេះព្រះអង្គបានជៀសដីពីអ្នកភូមិចំនួន10ម៉ែត្រដើម្បីធ្វើផ្លូវចូលទៅកាន់វត្តបណ្ដោះអាសន្នតែដោយមិនទាន់មានប្រាក់ប្រគល់ឲ្យម្ចាស់ដីមិនដឹងថាផ្លូវថ្មីនេះត្រូវម្ចាស់ដីដកហូតវិញនាពេលណានោះឡើយចឹងទេព្រះអង្គរួមនឹងយាយជីតាជីនិងក្រុមអ្នកភូមិនៅតែបន្តសុំឲ្យអាជ្ញាធរមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់មេត្តាជួយអន្តរាគមន៍ដោះស្រាយបើកផ្លូវដែលគេឈូសឆាយបំផ្លាញដើម្បីយកដីប្រគល់ឲ្យវត្តគ្រប់ក្រងថៃរាសាក្នុងដំណើរការចូលទៅកាន់វត្តវិញដោយលោករំពឹងថាអាជ្ញាធរនឹងពិនិត្យហើយពិចារណាដើម្បីដោះស្រាយយកផ្លូវប្រគល់ជូនឲ្យលោកវិញព្រោះជាផ្លូវព្រះអង្គកសាងលើផ្លូវចាស់តាំងពីបុរាណក្នុងករណីនេះលោកសោមអោមេឃុំពពេលបានថ្លែងតាមទូរស័ព្ទថាដីគេមានម្ចាស់លោកបានធ្វើផ្លូវលើដីរបស់គេអញ្ចឹងទេម្ចាស់គេអាចកាយអាចដីអញ្ចឹងទេម្ចាស់គេអាចផ្ដាច់ផ្លូវអញ្ចឹងហើយលោកបន្តថាពីមុនជាផ្លូវចាស់មែនតែជាផ្លូវរទេសនិងផ្លូវដើរថ្មើរជើងតែប៉ុណ្ណោះអញ្ចឹងហើយបានជាលោកហ៊ានសញ្ញេឲ្យគេលោកមេឃុំបន្តថាបើលោកសង់មានផ្លូវថ្មីហើយចាំបាច់ទៀមទាយកផ្លូវចាស់ធ្វើអីទៀតឲ្យទៅគេទៅលោកមកប្រុសអភិបាលស្រុកសូនីគុំក៏បានថ្លែងបញ្ជាក់តាមទូរស័ព្ទផងដែរថាករណីនេះរូបលោកក៏បានចុះទៅសម្របសម្រួលហើយដែរតែពិនិត្យឯកសារម្ចាស់ដីឃើញមានក្បាលដីជាប់ផ្លូវដែលលោកធ្វើនោះមែនលោកបន្តថាករណីនេះលោកក៏មានផ្លូវថ្មីហើយដែរអញ្ចឹងទេសូមឲ្យបញ្ចប់ត្រឹមនេះដោយប្រគល់ដីផ្លូវនេះឲ្យម្ចាស់ដីគេទៅតែប្រសិនបើគ្មានផ្លូវថ្មីរូបលោកក៏ព្យាយាមរកដំណោះស្រាយឲ្យខាងតែបានដាក់ជាជាមិនខានទោះបីជាយ៉ាងណាគេនៅតែមើលឃើញថាផ្លូវគ្រោះក្រហមដែលស្ថាបនាដោយព្រះសង្ឃនិងអ្នកភូមិសម្រាប់ចូលទៅកាន់វត្តព្រៃធុដងព្រះនិព្វានគ្មានសង្ឃឹមថាអាចនឹងដំណើរការបានវិញនោះឡើយពីព្រោះថាគ្រឿងចាក់ចូលទៅឈូសឆាយបំផ្លាញលាន់ឮពេញភូមិហើយបែរជាគ្មានការហាមឃាត់យ៉ាងដូចនេះក៏ទៅដោយអ្នកខត្តរឹកដោយយ៉ាងទីគឺថាខ្ញុំមានយ៉ាងថានិយាយទៅលើកយកខែធ្វើជាផ្លូវចូលវត្តហើយផ្លូវនេះធ្វើនៅស្រុកដែរណាផ្លូវនេះនៅស្រុកដែរតើឬដល់ប្រចាំឆ្នាំដែរពីដើមមកណាខ្ញុំមកលោខ្ញុំអាយុ75ឆ្នាំហើយខ្ញុំផ្លូវនេះវាកាត់ខ្ញុំសនំអូអញ្ញាធោខ្ញុំបើផ្លូវចាស់ទៅវិញព្រឹងតាប្រៅនេះឯងក៏នេះគឺព្រមបរំប្រានថាផ្លូវនេះគឺមានផ្លូវចេញពីអង្គមូជាងនេះដែរព្រោះនេះគេដែររបស់ខ្ញុំហើយខ្ញុំធ្វើស្រែនេះគឺបោះតាផ្លូវនេះឯងបើពេលណាទឹកជន់ស្រកខ្ញុំបោះកាត់ទីនោះបើថាពីតហើយគឺខ្ញុំសូមពោសុំអោយរៀនណាយភូមិឃុំស្រុកទាំងអស់អញ្ញាធោះដែនដីទាំងអស់គឺថាសូមបើកផ្លូវនេះតាមតែបីគេថាអាត្មាធ្វើនេះខ្ញុំច្បាប់ក៏តែអាត្មាទៅរលោសតែមានច្បាប់ផង
គ្មានច្បាប់ទាំងអស់ច្បាប់ប្លង់ធ្វើឲ្យធ្វើប្លង់ពិសោធន៍ធ្វើឲ្យបាទបាទ